បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានផ្លែកមួយទៀតហើយបាទគឺ ផោម និង ឧស្ម័ន ពិសាត់ ដាវនូសរ បានជួយឲ្យភព ផែនដី ក្តៅកាលពី 200 ជាង 200 ឆ្នាំមុន បាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នា បាទ Washington ការសិក្សាថ្មីបានឲ្យដឹងថា ផោម និង ការ ភើរបស់ពពួកសត្វដាវនូស័រប្រហែលជាបានជួយគ្រប់គ្រងសីតុណ្ហភាពរបស់ភពផែនដីឲ្យមានភាពកក់ក្តៅកាលពី 200 លានឆ្នាំមុននេះបើយោងតាមការដកស្រង់ពីព័ត៌មានផ្សាយដោយគេហទំព័រព័ត៌មានមួយដែលមានឈ្មោះថា Yahoo ចេញផ្សាយនៅថ្ងៃប្រហ័សទី 19 ខែមករាឆ្នាំ 2017 ការសិក្សាស្រាវជ្រាវនេះដែលបាន ត្រូវបានគេចុះផ្សាយនៅក្នុងទស្សនាវដ្តី Biology បានឲ្យដឹងថា Dinosaur បានចូលរួមយ៉ាងសំខាន់ក្នុងការការពារស្រទាប់បរិយាកាសរបស់ភពផែនដី ដោយយោងទៅតាមការប៉ាន់ស្មានបានបញ្ជាក់ថា មានឧស្ម័នមេតាជាង 570 លាន តោន ដែលចេញពីសត្វ Dinosaur នៅក្នុងបរិយាកាសកាលពីជាង 200 លានឆ្នាំមុន ក្រុមអ្នកស្រាវជ្រាវបាននិយាយថា ឧស្ម័នរបស់ Dinosaur គឺជាកត្តាតែមួយគត់ ដែលអាចជួយឲ្យផែនដីមានសីតុណ្ហភាពក្តៅល្មម ពីព្រោះនៅក្នុងសម័យកាលនោះ ពិភពលោកទាំងមូលមានសីតុណ្ហភាពក្តៅខ្លាំង ហើយឧស្ម័នទាំងនោះ វាបានបំលែងខ្លួនទៅនៅពេលដែលប៉ះជាមួយនឹងឧស្ម័នពុលក្តៅ នៅលើភពផែនដីហើយហេតុបង្កឲ្យសីតុណ្ហភាពអាកាសធាតុចុះមកក្តៅល្មម ខ្លាំងជាងការផ្ទុះក្នុងភ្លើងបានព្រោះភ្លើងចេញពីបរិយាកាសយ៉ាងខ្លាំងជាងការផ្ទុះក្នុងភ្លើងបច្ចុប្បន្នទៅទៀតបាទនេះគឺជាអត្ថបទដ៏ចម្លែកមួយគឺផោមរបស់សត្វ Dinosaur គឺអាចធ្វើឲ្យភពផែនដីយើងគឺមានសីតុណ្ហភាពក្តៅល្មមដែលអាចរស់នៅបានផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបើសិនជាមាន ព័ត៌មានអីថ្មីៗទៀត Channel Server នឹងនាំជូនដល់ប្រិយមិត្តទាំងអស់គ្នាបន្តទៀតបាទសូមអរគុណសូមជម្រាបលា